បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកអ៊ំលោកពូលោកមីងបាទជាទីគោរពរាប់អានបាទដែលពុកម៉ែដែលកំពុងដែលស្វែងរកបាទប្រភេទឡានតាកូម៉ាបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡានតាកូម៉ាបាទសេរីឆ្នាំ95បាទពណ៌សបអាឡឹកបាទដែលប្រើប្រាស់ជាមួយនឹងប្រភេទកម្លាំងម៉ាស៊ីនមសុទ្ធលេខអូតូប៉ុង1ពុកម៉ែបងប្អូនណាបាទហើយជាមួយនឹងឡានដែលមានតម្លៃធូរថ្លៃមែនតើបាទអញ្ចឹងបាទសិនជាពុកម៉ែបងប្អូនលោកអ៊ំលោកពូលោកមីងដែលជាប្រិយមិត្តអ្នកស្រឡាញ់នឹងពេញចិត្តឬក៏កំពុងតែស្វែងរកបាទប្រភេទឡានដែលប្រើប្រាស់ជាមួយនឹងប្រភេទកម្លាំងម៉ាស៊ីនមសុទ្ធបាទហើយម៉ាស៊ីននេះគឺប្រភេទម៉ាស៊ីនប្រាដូបាទពុកម៉ែបងប្អូនបាទខ្លាំងមែនតើបាទជាមួយនឹងការប្រើប្រាស់ហើយស៊ីប្រេងតិចពុកម៉ែបងប្អូនបាទជាមួយនឹងឡានដែលមានផ្លាកលេខភ្នំពេញ 2C9981 បាទហើយជាមួយនឹងចង្កៀង7គឺនៅថ្មីភ្លឺថ្លាល្អបាទអត់ទាន់មានខូចខាតស្លេកស្លោអីចំណុចណាទេបាទទាំងទឹកថ្នាំទាំងសាច់ដែកគ្រឿងជ័របាទជាមួយនឹងការរៀបចំតុបតែងឲ្យស្អាតបាទរីរាល់ជាស្រេចផងដែរបាទជាមួយនឹងប្រភេទឡានមួយគ្រឿងនេះបាទសិនជាពុកម៉ែបងប្អូនអ៊ំពូមីងដែលស្រឡាញ់និងពេញចិត្តបាទចង់បានប្រភេទឡានបាទតាកូម៉ាបាទជាមួយនឹងការលេងយ៉ាន់ហើយសបកថ្មីបាទប្រើប្រាស់ជាមួយនឹងកម្លាំងម៉ាស៊ីនមសុទ្ធទឹកថ្នាំគឺនៅស្អាតមួយជុំតែម្ដងបាទនៅថ្មីស្អាតណាស់ពុកម៉ែបងប្អូនណាបាទជាមួយនឹងការលេងតុបតែងហើយបាទទាំងមុខទាំងក្រោយមកគឺអត់មានកន្លែងទាស់ទេបាទពុកម៉ែបងប្អូនបាទអញ្ចឹងបាទសិនជាពុកម៉ែបងប្អូនលោកអ៊ំលោកពូលោកមីងដែលស្រឡាញ់និងពេញចិត្តបាទចាប់អារម្មណ៍បាទជាមួយនឹងតាកូម៉ាមួយគ្រឿងនេះអាចមកមើលបានបាទធានាជូនឡានថ្មីឡានស្អាតបាទហើយក៏ជាប្រភេទឡានមកកិបកន្លះត្រង់វែងបាទពុកម៉ែបងប្អូនបាទសិនជាមានតម្រូវការក្នុងការដឹកជញ្ជូនទំនិញឬក៏សម្ភារៈផ្សេងៗបាទពុកម៉ែបងប្អូនអាចអញ្ជើញមកមើលបានបាទជាមួយនឹងការប្រើប្រាស់ប្រភេទកម្លាំងម៉ាស៊ីនមសុទ្ធបាទទឹកថ្នាំពណ៌សបកអាឡឹកបាទឡាននៅថ្មីស្អាតតែម្ដងបាទអត់មានខូចខាតឬក៏ស្លេកស្លោចថ្មីណាទេបាទនិយាយទៅជាមួយនឹងឡានមួយគ្រឿងនេះបាទសិនជាពុកម៉ែបងប្អូនលោកអ៊ំលោកពូលោកមីងស្រឡាញ់និងពេញចិត្តបាទទិញយកទៅប្រើតែម្ដងបាទជាមួយនឹងឡានអត់មានបុកប៉ះអត់មានពុកច្រេះបាទថ្មីបាទការលេងយ៉ាន់ហើយសបកថ្មីបាទជាមួយនឹងឡានដែលមានឯកសារគ្រប់តែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានប្រភេទឡានល្អៗតម្លៃធូរធូរបាទគុំភ្លេចបាទអាចអញ្ជើញមកមើលបានបាទជាមួយនឹងទីតាំងសុខហេងទិញលក់ឡានជាមួយនឹងឡានដែលមានគុណភាពខ្ពស់តម្លៃធូរថ្លៃសមរម្យពុកម៉ែបងប្អូនបាទទាំងទឹកថ្នាំសាច់ដែកម៉ាស៊ីនតបលេខបាទធានាជូនជាមួយនឹងឡានដែលមានឯកសារគ្រប់ពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនបាទឆ្លាញ់ពេញចិត្តរស់រានឡើងបាទជាមួយនឹងឡានមួយគ្រឿងនេះបាទថ្មីមែនតើស្អាតមែនតើបាទទាំងទឹកថ្នាំទាំងសាច់ដែកគ្រឿងជ័របាទពិសេសជាមួយនឹងការលេងយ៉ាន់ហើយសបកថ្មីថ្មីពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការក្នុងការដឹកជញ្ជូនទំនិញឬក៏សម្ភារៈផ្សេងៗបាទអាចមកមើលបានពុកម៉ែបងប្អូនបាទធានាថាថ្មីធានាថាស្អាតតែម្ដងបាទបាទឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនម្ដងទៀតបាទបាទពុកម៉ែបងប្អូនលោកអ៊ំលោកពូលោកមីងបានឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីនបាទសាច់ដែកនៅស្អាតមែនតើហើយជាមួយនឹងម៉ាស៊ីនមសុទ្ធប្រាដូបាទកម្លាំងខ្លាំងពុកម៉ែបងប្អូនដែលធ្លាប់ឮគេថាហើយថាជាប្រភេទឡានដែលប្រើប្រាស់ជាមួយនឹងកម្លាំងម៉ាស៊ីនមសុទ្ធប្រាដូបាទគឺមានកម្លាំងខ្លាំងបាទពុកម៉ែបងប្អូនបាទហើយជាមួយនឹងប៉ុងព្រីសើអីគឺនៅស្អាតបាទជាមួយនឹងសាច់កាទៀសាច់ច្រឡាំងអីគឺនៅស្អាតមែនតើបាទអត់ទាន់មានសើមមានជ្រាបពេញអីទេបាទបាទជាមួយនឹងគម្របម៉ាស៊ីននេះគឺនៅគម្របម៉ាស៊ីនសេនពុកម៉ែបងប្អូនណាបាទចំណុចណាទេបាទសាច់ច្រឡាំងសាច់កាទៀបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទសាច់ដែកគឺនៅថ្មីញើងតែម្ដងណាបាទពុកម៉ែបងប្អូនបាទនៅថ្មីញើងតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនដែលមានតម្រូវការក្នុងការដឹកជញ្ជូនបាទឬក៏កំពុងតែស្វែងរកបាទប្រភេទឡានដែលប្រើប្រាស់ជាមួយនឹងកម្លាំងម៉ាស៊ីនមសុទ្ធបាទមកដល់ថ្មីទៀតហើយបាទពុកម៉ែបងប្អូនណាបាទធានាជូនទាំងតម្លៃទាំងគុណភាពតែម្ដងបាទពុកម៉ែបងប្អូនបាទសាច់ដែកទឹកថ្នាំអែមម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបានហើយជាមួយនឹងផ្នែកថ្នាំកមុកពុកម៉ែបងប្អូនណានេះគឺជាប្រភេទថ្នាំស៊ីនតែម្ដងបាទអត់ទាន់មានខូចខាតឬក៏ស្លេកស្លោអីចំណុចណាទេបាទគឺនៅម៉ាស៊ីនស៊ីនបាទហើយជាមួយនឹងសាច់ស៊ីឡាំងសាច់កាទៀពុកម៉ែបងប្អូនបានឃើញហើយណាបាទអត់មានសើមអត់មានហើយអត់មានជ្រាបពេញទេបងប្អូនបងប្អូននៅអែមតែម្ដងបាទបាទឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនពុកម៉ែបងប្អូនឲ្យឃើញកាន់តែច្បាស់បាទបាទពុកម៉ែបងប្អូនអ៊ំលពូលមីងបានឃើញហើយបាទជាមួយនឹងសាច់ជាន់ជាងទ្វាបាទគូនៅស្អាតបាទมันមានខូចខាតឬក៏ស្លេកស្លោចំណុចណាទេបាទទាំងសាច់ដែកបាទជាងទ្វានេះបាទគ្រប់ភ្លីទាំងអស់បាទគឺនៅសនំស្អាតពុកម៉ែបងប្អូនណាបាទសនំភ្លីសិនបាទมันមានខូចខាតអីចំណុចណាទេបាទហើយបើយើងមើលទៅខាងក្នុងបាទជាមួយនឹងសាច់ជាន់តាប់ឡូបាទជាមួយនឹងចកូតបាទថ្មីស្អាតបាទมันមានខូចខាតឬក៏ស្លេកស្លោអីចំណុចណាទេបាទទាំងស្រោមចកូតគ្រឿងជ័របាទมันមានបាក់បែក
mình miên khôi khá để chúng nó nhá tế bà sách tạp lô nên cứ nơi thamay nơi xa tầm rộng bà hay chúng mình nâng prơ mà xin tự chạy bà mà nhé ấy cứ nơi tầm nạ ca bà mà xin tự chạy ấy cứ nơi tự chạy bà hay chúng mình nâng sách tạp lô nên cứ nơi thamay nơi xa tầm rộng bà dưới tới chúng mình nâng lan một cương bà bọc mai mong phô sẽ là anh bên chất bà tình dục tất prơ tầm rộng bà ạc mình bị bạc ca riêng trong tóc tay thế bà chúng mình nâng cả ấy xóm phúc bà khoảng tay tha bà phết lá cứ bà phết lá đất hay là nít cứ nhầm tập tay tình bì tạm mà nạc hẹt cầm phung sư mà anh chẳng bọc mai mong phô tại trong màn bà phết lá này mình chắc quạt prà tích bà là nít quạt prà chi là cả nạc cổ xa tê bọc mai phô ná bà nữ xa át bên tên bà chúng mình nâng phái kỳ lạc cấp chẳng khó những cái nữ xa át được khả nếp bọc mai phô ná bà nữ xa lạc tử lý á bà bọc mai phô ách đặc tùm ninh rưu cổ xóm đẹp xem xê màn trả ấn bà bí xe chúng mình nâng mà xin tử chạy cứ nơi tử chạy là ó bà sẽ bài phúc xóm phúc của rưu hoa phong này bà bọc mai phô bà chúng mình nâng sạch đáy cổ xa át bà át miên phúc ở miên trái thế bà rơi chúng mình nâng ngay khai cho năm bởi lất cứ nơi tổng ơn á bà bọc bà ô là nít cho năm cài bởi mùi bọc mai phô bà mình men cài pram đấy bà cứ cho năm cài bởi mùi bọc mai phô bà trả lòng lan cứ cho năm cài bởi mùi bọc mai phô bà đưa ra lan trên bếp chẳng kết ạ về anh đấy bà hãy cho mối nâng cao lên dân hỏi mai bôn bà dân hỏi bà dân rừng mò mình tên bà phập hiện dân brand ô đi hay cho mối nâng sổ bọt mây thamay mai bôn á bà sổ bọt mây thamay mai bôn bà ạc mình sắc mình tụ tế hay cho mối nâng sạch tua bà nơi sát mình tên bà cho mối nâng tua sạch đáy bà cứ mình miên khôi khát để cho mối nâng tê bà mai bôn á bà tua sạch đáy sổ bọt mây thamay bà này bà này cho trông ấy cứ nơi sát mình tên á bà ạc toàn miên sạch sổ rưu có bạc bay khôi khát để bà mai bôn bà nơi sát mình tên bà chẳng sắp đặt bọc mai mong phố ôm nó phù lùm mình đã xả lãnh nhầm pinh chất bà anh mà mơ bàn bạc mai phố ná bà nè chú mùi nâng sắp bọ ấy cứ nơi thamay thamay đem đông bà chú mùi nâng sắp bọ ọt mình sắc mình tụ tế bà hay chú mùi nâng tua sạch đáy bà khỏi nơi xa được nè bà tua sạch đáy cứ nơi xa bà lấy tua ấy cứ nơi xin nó đem đông ná bà chú mùi nâng lấy tua bà chẳng bọc mai mong phố nó ôm nó phù lùm mình bà đã xả lãnh nhầm pinh chất hay tìm mùi nhầm xôn bà chạy tích đáy đã thà là nít chú nam cài phà mùi bà đã sạc nhầm trở lòng bà mai bố nằm cài phổ môi bà chị tìm quân mà phê bay bà chẳng bốc mai mong phố nó ôm nó phô lùm hình đài xả lãnh nâng phí chất rưu có công phôn tài xoay rốt bà bà phết lan đài bà bà chìm mùi nâng cầm lăng mà xin mà sốt bà lịch ô tô bốc mai mong phố xả lãnh phí chất chạp rõm ai mà mơ bàn bà chìm mùi nâng lan xa át xa át tầm lấy lúc thu thu bốc mai phố phơi ca bị chốt tầm lấy chung bốc mai mong phố bà thân chết bà xin chếp bốc mai mong phố ông phụ minh sẽ lành bình chất nâng chạp ở rộng bốc mai phố bà chẳng khi ông bác sọc hình xô mọc con bốc mai mong phố dùm đạp cả tam đán bà nâng chui chơi like đừng chui chơi xe bốc mai phố bà ọc quần.